AMS អរិយធម៌ខ្មែរសូមគោរពអញ្ជើញបងប្អូនទស្សនិកជនទេសនាធម្មទេសនាដោយព្រះភិក្ខុអន្តធម្មញ្ញពេញវិបុលកូនវត្តបន្ទុំបតីរាជធានីភ្នំពេញនៅសាស្ត្រាចារ្យនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាលោកប្រធានបទតម្រាទិសនៃការសាងសង់វត្តប្រាសាទទួលអណ្ដូងមានជ័យចម្រើនពរឥឡូវនេះខ្ញុំកណាអាត្មាភាពស្ថិតនៅក្នុងទីតាំងវត្តប្រាសាទទួលអណ្ដូងនៅស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាល ហើយយើងឆ្លងពីដរៃខ្សាច់មកជិះប្រហែលជាខ្ទង់ថាប្រាំដប់នាទីទៅដប់បិលនាទីយើងមកដល់ទីតាំងវត្តប្រាសាទទួលអណ្ដូងតែម្ដងហើយវត្តនេះគឺជាវត្តបរមបុរាណពីដើមឡើយវាមិនមែនជាវត្តទេវាគ្រាន់តែជាទួលបុរាណទួលបុរាណនោះមានដើមឈើធំធំហើយមានអីប្រព័ន្ធទឹកនៅជុំវិញទួលតែម្ដងដីខ្ទង់ប្រហែលជិត 2 ហិកតាដែរហើយថ្មីៗនេះរាជរដ្ឋាភិបាលដែលមានក្រសួងធម្មការនិងសាសនានឹងបានទទួលស្គាល់ នៅទីទួលប្រាសាទទួលអណ្ដូងនេះឲ្យคลายទៅជាវត្តប្រាសាទទួលអណ្ដូងខ្ញុំកណាអាត្មាភាពចង់បង្ហាញប្រគេននឹងចែកជូនញាតិញោមឲ្យយល់ថាហេតុអីបរមបុរាណយើងចូលចិត្តយកទីទួលនេះធ្វើជាកន្លែងសក្ការៈបូជាមតិខ្លះគេយល់ថាទីណាដែលមានទួលដែលមានខ្ពស់ខ្ពស់ហ្នឹងគឺអាទិទេពលោកតែងតែនៅ เทวดาหรือก็อาทิเทพนั่นคือនៅកន្លែងទីទួលខ្ពស់ខ្ពស់នឹងឯងអញ្ចឹងបានគេធ្វើកន្លែងសម្រាប់សាសនាសម្រាប់គោរពបូជាក៏ប៉ុន្តែដោយឡែកនៅក្នុងប្រាសាទនៅក្នុងទីទួលប្រាសាទទួលអណ្ដូងនេះវត្តប្រាសាទទួលអណ្ដូងនេះវាទួលដែរក៏ប៉ុន្តែទួលមិនខ្ពស់ណាស់ណាដែរប៉ុន្តែបើជុំវិញស្រុកភូមិនឹងគឺទាបតែទួលនេះបើញាតិញោមបានមកដល់ឃើញដើមឈើធំធំអាយុកាលជាង 100 ឆ្នាំហើយហើយខ្ចល់រហៀហើយពលឺព្រះអាទិត្យនឹងគឺបាញ់ចូលមកក្នុងទីទួលទោះបីជាមានដើមឈើក្រាស់ខ្មុកនឹងក៏ដោយក៏មានពលឺព្រះអាទិត្យមកគ្រប់គ្រាន់ខាងព្រហ្មញ្ញសាសនាគេមានក្បួនមួយគេហៅថាវស្ដុសាស្ត្រៈនឹងវស្ដុនឹងបានន័យថាគឺកន្លែងទីតាំងដែលគេធ្វើឲ្យសមគួរណាទីតាំងដែលគេធ្វើឲ្យសមគួរកន្លែងសមរម្យនឹងគឺវស្ដុណា ដល់ពេលសាស្ត្រៈនេះគឺក្បួនក្បួនដែលយើងរើសទីតាំងកន្លែងណាមួយធ្វើជាផ្ទះសំបែងក្ដីធ្វើជាទីកន្លែងសក្ការៈបូជាក្ដីគឺគេមានក្បួនរបស់គេក្បួននឹងគេឲ្យឈ្មោះថាវស្ដុសាស្ត្រៈហើយនៅក្បួននោះគេមានរូបមន្តប្រាំដែលជាសំខាន់មុននឹងយើងកសាងអារាមមុននឹងយើងកសាងអដែងផ្ទះសំបែងស្នាក់នៅអីហ្នឹងគឺគេមើលកត្តា 5 យ៉ាងកត្តាទី1គឺដីភូមិសាស្ត្រដីវាជាទីទួលខ្ពស់ បន្តិចទៅណាគឺគេមើលដីទី2គេមើលទឹកណានៅជុំវិញទួលនោះគឺញាតិញោមដើរមើលនោះគឺទឹកនៅពាត់ជុំវិញទួលនេះតែម្ដងវត្តប្រាសាទទួលដងនេះគឺទឹកជុំវិញទួលតែម្ដងណាភ្លើងដើរទៅមើលពន្លឺព្រះអាទិត្យគឺនៅក្នុងទួលនេះមិនថាក្រោមដើមឈើណាដើមឈើណានោះគឺមានព្រះអាទិត្យចាំងពន្លឺមកបានគ្រប់កន្លែងទាំងអស់ហើយបើនិយាយពីរឿងខ្យល់ទៀតគឺទៅណាក៏មានខ្យល់បក់មកដែរ ណាអង្គុយកន្លែងណាក៏មានខ្យល់មកចេញចូលនៅក្នុងទីទួលនេះដែរណាហើយនឹងអាកាសបានន័យលំហគឺធាតុទាំង 5 នេះដីទឹកភ្លើងខ្យល់អាកាសនេះគឺជាធាតុទាំង 5 ដែលគេមុននឹងសាងសង់ឲ្យស្ថាបត្យករសម័យបុរាណសម្បិតតែខ្មែរយើងយកកសាងប្រាសាទឯកដោគឺគេមើលតាមលំអាន 5 នឹងដែរដែលមាននៅក្នុងគម្ពីរសាសនាឥណ្ឌាពីសម័យអតីតកាលគឺគម្ពីរវេទគឺដីទឹកភ្លើងខ្យល់និងអាកាស អញ្ចឹងគេមើលទីតាំងតទៅទៀតទីតាំងហ្នឹងគេបញ្យល់ថាយ៉ាងម៉េចអាត្មាបានកត់ក្បួនហ្នឹងមកដែរគឺគេមើលទឹះណាទឹះខាងកើតទឹះខាងកើតតំណាងដោយព្រះឥន្ទណាការខាងកើតបើគេមើលទៅខាងកើតកន្លែងព្រះអាទិត្យរះមកវាបាញ់ពន្លឺចូលមកគឺតំណាងដោយទឹះព្រះឥន្ទអញ្ចឹងព្រះអាទិត្យហ្នឹងគឺតំណាងដោយធម៌ពលទើបបានយើងធ្វើកិច្ចការទាំងឡាយទាំងពួងហ្នឹងវាបានជោគជ័យ អញ្ចឹងមានពលឺព្រះអាទិត្យចូលមកគ្រប់គ្រាន់ជាកម្លាំងធម៌ពលទី2គឺទឹះខាងលិចគឺតំណាងដោយព្រះអាទិទេពឈ្មោះព្រះភិរុនព្រះភិរុនហ្នឹងគឺទឹកហើយបើញាតិញោមទៅមើលខាងលិចគឺទឹកគេនៅខាងលិចនៅកន្លែងទួលប្រាសាទទួលដងហ្នឹងគឺមានទឹកឡើងនៅតាមអដែងប្រែករបស់គេដែលគេជីកពីដើមហ្នឹងមកចំណែកខាងជើងគឺព្រះអាទិទេពឈ្មោះគូបឺដែលតំណាងដោយទ្រព្យសម្បត្តិ ណាគេឡែងគេធ្វើវិហារកន្លែងគេធ្វើកន្លែង worship គោរពសក្ការៈបូជានឹងគឺកន្លែងគេធ្វើខាងជើងនឹងឯងទួលខ្ពស់នេះនៅប្រាសាទទួលដងនឹងខាងជើងកន្លែងព្រះវិហារនឹងឯងចំណែកឯទិសខាងត្បូងគឺអាទិទេពឈ្មោះយមៈយមៈដែលហៅថាយមរាជនឹង
គឺទឹះខាងត្បូងហ្នឹងគឺទឹះយើងផ្លូវច្រកចូលមកហ្នឹងគឺគេមានអាងស្តុកទឹកគេមួយធំបើញាតិញោមចូលវត្តប្រាសាទទួលដងមកតាមខាងត្បូងហ្នឹងឃើញឃើញអាងស្តុកទឹកឯហ្នឹងគឺតំណាងដោយទឹះអដែងសេចក្តីស្លាប់ហ្នឹងគេហៅទឹះខាងត្បូងហ្នឹងបាទកន្លែងអាគារធំធំស្អីគឺគេមើលទឹះគេមើលធាតុទាំង5ហ្នឹងកាលណាតែធ្វើទៅតាមលំអានធាតុទាំង5ហ្នឹងធ្វើឲ្យអ្នកដែលរស់នៅទីហ្នឹងគឺមានអាយុវែងស៊ីនក្រូណាយជាមួយធម្មជាតិណាស៊ីនក្រូណាយជាមួយធម្មជាតិគឺយើងអាយុវែងណាកាលណាយើងមិនបានរស់នៅតាមបន្ទាត់ដូចនេះទេយើងវាអាចជួបអារម្មណ៍តានតឹងអីច្រើនអញ្ចឹងវត្តប្រាសាទទួលដងហ្នឹងគឺគេយើងញាតិញោមចូលមកឃើញហើយមានដំបូកនៅកណ្ដាលវត្តអីចឹងគឺតំណាងដោយភ្នំព្រះសនេរុទាំង5ហ្នឹងគឺមានដំបូកបរមបរានគេនឹងស្រាច់តែម្ដងហើយដើមឈើធំធំហើយទឹកនៅជុំវិញដូចអាត្មារៀបរាប់ពីខាងដើមអញ្ចឹងអញ្ចឹងក្បួនហ្នឹងគេឲ្យឈ្មោះថាវាស្ដុសាស្ត្រនៃញាតិញោមសាប្រុសប្រុសស្រីសូមអរគុណសូមអរគុណសូមអរគុណទស្សនិកជនដែលបានតាមដានទស្សនានីតិព្រះពុទ្ធសាសនារបស់ AMS ក្នុងសប្ដាហ៍នេះសូមអរគុណ។